ខ្ញុំរងទីរ៉េប្រូនិនជេនៅថ្ងៃនេះគ្នាថ្ងៃនឹងណែមទីការ review ខំមកបាល់អឺខនរួស្វាយបលហើយប្រូមនុស្សខ្មោចមួយតឡើយទីការ review របស់គ្នាគេអាខនហ្នឹងដែរគឺតម្លៃ60ដុល្លារដែលម្ចាស់គេប៉ះខ្ញុំដាក់លក់ហើយក៏ទំបុកអស់100ទៀតទេក៏ទំប្រាប់ខ្ញុំដែរអ្នកនេះណាអូខេស្កានហ្នឹងដែរគឺមាន skin nova អ្នកនេះតឡើយទីការ review របស់គ្នាខ្វាយការពេយូអូខេអ្នករបស់គ្នានេះ skin កាវអញ្ចឹងខ្ញុំសូម scroll លឿនលឿននេះអ្នកគ្នាដូចសារខ្ញុំចង់ review យូរវាខាតម៉ោងអញ្ចឹងបើសិនជាអ្នកគ្នាមើលតន់អ្នកគ្នាត្រូវការ scroll scope បានអូខេអាខោនហ្នឹងគេមាន skin employee មួយដើមជាមួយនឹង AK AKM មួយដើមតកជាមួយនឹង M14 មួយដើមជាមួយនឹង AR15 2ដើមជាមួយនឹង AN94 2ដើម QBZ មួយដើម DSR មួយដើមsnap M870 មួយដើមអានឹង snap 25គ្រាប់ជាមួយនឹង M1877មួយដើមជាមួយនឹង WRO មួយដើមទៀតកប់សេរីមែនតើអ្នករកគ្នា MP7 មួយដើម PP90 2ដើម Victor 2ដើម P90 មួយដើម AWM 2ដើម Scar មួយដើមកំភ្លើងខ្លីម្ដាមជាមួយនឹងកំភ្លើងខ្លីនេះពីដើមទៀតហើយនឹង lecture ខ្ញុំមកសើចច្បាស់អ្នកគ្នាRPG ម្ដាមពីរបីដើមអ្នកគ្នាហើយជាមួយនឹង M13 M134 រះម៉ាមីហ្នឹងអ្នកគ្នាណារះម៉ាមី3ដើមអូខេអញ្ញូម្ដាមនេះអញ្ញូផ្កាយជាមួយនឹងក្របបែកហើយ skin land ពណ៌ទឹកក្រូច skin nova ម្ដាមមកមកក្របហើយមួកវែ1ដល់វែ3មិនតែម្ដងអ្នកគ្នាអូខេអានេះជាមួយនឹងហងម្ដាមមួយទៀតអ្នកគ្នាណាម្ដាមអីអាចធ្វើហងអញ្ចឹងទៅពេលដែលអ្នកគ្នាឡើងជីឆាត់យោជីអាពេលដែលអ្នកគ្នាចូលហ្គេមជីជីយន្តហោះអ្នកគ្នានឹងឃើញហងជីរលយកັບស្រីអូខេហើយអានេះក៏មានពលឺក្រោយខ្នងហើយនឹងកាតា backpack របស់គាត់អ្នកគ្នាណាโอเคហើយនឹងitem covid អូខេខាងនោះដែរគឺម្ចាស់គេប៉ឹងខ្ញុំដាក់លក់ក្នុងតម្លៃ60ដុល្លាររួស្វាយបអញ្ចឹងបើសិនជាអ្នកនេះឆ្លាញ់ចង់បាននៅក្នុង hero ហ្នឹងចង់ដេញអ្នកនេះទៅការឆាតចូលផេវិញខ្ញុំបាន